ហើយតម្លៃពិតជាធូរថ្លៃមែនទែនបងប្អូនបាទគឺធូរថ្លៃហើយជាចុងក្រោយសូមបងប្អូនជួយចុច Like Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា